បាទខ្ញុំបាទបុគ្គលផលជាគណៈកម្មការប្រតិបត្តិខេត្តកំពង់ឆ្នាំងជាប្រធានសូមគោរពលោកប្រធានមកសំឡងតោប្រធានគណៈបករបស់មុខសង្គមវិទ្យាបតៃសូមគោរពលោកហារីកំអាតអនុប្រធានគណៈបករបស់មុខសង្គមវិទ្យាបតៃសូមអញ្ជើញមកសម្ដែងសូមគោរពលោកអគ្គលេខាធិការបង្ហងចាំបង្ហងអគ្គលេខាធិការគណៈបករបស់មុខសង្គមវិទ្យាបតៃក៏អញ្ជើញមកពីអាមេរិកខ្ញុំសូមរាយការណ៍ជូនលោកប្រធានលោកជូនប្រជាពលរដ្ឋនៅក្នុងកម្មវិធីថ្ងៃនេះដូចតទៅនៅខេត្តកំពង់ឆ្នាំងមាន8ស្រុកហើយភូមិមាន70ភូមិដូច្នេះភូមិមាន555ភូមិតែតាមភូមិភូមិអត់រាប់ខាងគឺថាមានខេត្តទៀតខេត្តចូលដល់700ភូមិនោះភូមិនោះអត់រាប់ខាងឡើយទេព្រោះភូមិខ្លះមានរាប់ខាងភូមិខ្លះអត់ភូមិដែលទៅតែយ៉ាងពីភូមិហើយដូច្នេះគណៈបករបស់ភូមិសង្គមជារបស់នេះបានធ្វើសកម្មភាពយ៉ាងស្វាហាប់ចំពោះសមាជិកការបោះដាក់បាត់ប្រចាំខេត្តប្រចាំស្រុកបានខំធ្វើកិច្ចការងារជូនគណៈបកយ៉ាងប្រសើរបន្ទាប់មកទៀតយើងបច្ចុប្បន្ននេះកំពុងតែរៀបចំក្រុមប្រឹក្សាភូមិសាស្ត្រដើម្បីត្រៀមយកបេក្ខជនទៅដាក់នៅនគរយោបល់សម្រាប់បោះឆ្នោតឆ្នាំ2017ថ្ងៃមួយហើយដូច្នេះយើងមានស្រុកយើងមានហេតុទាំងអស់រៀបចំបានទាំងអស់ទាំងហេតុដូច្នេះភូមិយើងមានបានមួយចំនួនដល់មួយភូមិទៀតកំពុងតែរៀបចំធ្វើដំណើរដូច្នេះខ្ញុំសូមជម្រាបជូនបងប្អូនទាំងអស់សូមឲ្យជួយជម្រាបលាក្នុងកិច្ចការងារគណៈបករបស់មុខសង្គមវិទ្យាបតៃដើម្បីស្ពស់ទៅជាវិទ្យាល័យខាងមុខដូច្នេះខ្ញុំជម្រាបជូនថាយើងជានេះប្រជាពលរដ្ឋកំពុងតែមានឱកាសឲ្យយើងគឺគណៈបករបស់មុខសង្គមវិទ្យាបតៃកន្លងមកយើងបានឃើញហើយគណៈបកដែលមានឱកាសពី3គណៈបកទី1គឺគណៈបកពលបៃ93បានឈ្នះយ៉ាងធំធេងល្បីក្នុងពិភពលោកព្រៀបបានទៅជាកាត់ដើមធ្វើបណ្ដាមួយតែគណៈបកពលបៃទៅលើដើមធ្វើនឹងមកទល់ឡើងវិញធ្វើឲ្យដើមធ្វើនឹងចាប់លឺហើយពេលក្រោយយកទៅទៅបងវិញដែរហើយតាំងតែយកពេលបោកឲ្យប្រជាជនជួយដូច្នេះប្រជាជនគាត់ស្គាល់ណាប្រជាពលរដ្ឋគាត់ស្គាល់ណាថាអ្នកណាធ្វើបម្រើនេះអ្នកណាធ្វើបម្រើនេះមិនបម្រើនេះនៅពេលខាងមុខនេះហើយនឹងមួយទៀតអាណត្តិទី4គណៈបកមួយនេះឈ្នះបាន90ឯងតែមិនយកលទ្ធផលឈ្នះមកបម្រើប្រជាពលរដ្ឋជាបច្ចៈឆ្នោតបែរទៅឲ្យមន្ត្រីថ្នាក់ពោះនៅក្នុងគណៈបកទៅយកដីបច្ចៈឆ្នោតធ្វើឲ្យបច្ចៈឆ្នោតផ្សេងជុំពេញប្រទេសធ្វើឲ្យបច្ចៈឆ្នោតវិធានពេញប្រទេសចាក់ប្រជាពលរដ្ឋដាក់គុកដាក់វត្តដល់ជាទោសផងត្រង់ហ្នឹងហើយតែគណៈបកនឹងឈានទៅលើការចាញ់នឹងមួយទៀតខ្ញុំសូមនិយាយអំពីគណៈបកថ្មីគណៈបកប្រជាជាតិគណៈបកប្រជាជាតិនេះបោះឆ្នោតរួចគាត់បាននិយាយថាឲ្យសមាជិកឲ្យប្រជាពលរដ្ឋអស់រួមគ្នាបាតកម្មបានតែ30,000នាក់យើងទៀមទាយកលទ្ធផលដែលយើងឈ្នះឆ្នោតដែលយើងបានមក3កៅអីនឹងបានណាត្រាប់តែដល់ពេលទៅបាតកម្មប្រជាពលរដ្ឋចូលរួមមិនតាមកំណត់បានជាង1លានស្រាប់តែបានជាង1លានគាត់ទៅចរចាគេគាត់យក3នឹងគាត់យក55តំណែងដែលគណៈបកនឹងបោកប្រជាពលរដ្ឋបោកថាបោកទៀតគេបោកលក្ខណៈប្រជាពលរដ្ឋយកទៅលក់ឲ្យគេហើយបោកលក្ខណៈរបស់គេទៀតគាត់ប្រកាសថាឥឡូវនេះសូមប្រកាសពួកទូប្រាក់ទៅឥឡូវគេលុយពីប្រជាពលរដ្ឋប្រាប់ថាខ្ញុំដាក់ទៅគឺថាគេបាន$70,000ប្រាប់ថាពួកទូអត់នៅពេលនោះអត់រងលុយអានោះថោកលុយជាពលរដ្ឋបានតែគណៈបកនឹងធ្វើគេជាប្រជាពលរដ្ឋ
បោកជាបរិបធ្វើឲ្យជាបរិបអស់ជំនឿខ្ញុំជប់ទៅគ្រប់កម្មវិធីខ្ញុំជប់ទៅគ្រប់មួយម៉ាច់ប្រជាជនគេបាននិយាយថាពីរឿងលុយនេះទៅទូទៅគេថាអស់ជំនឿហើយបោកលក្ខណៈរបស់អត់លុយទៀតនឹងជាបរិបគេនិយាយតាមប្រុសហើយនៅស្រុកទឹកខុសគេថាខ្ញុំបើនំខ្ញុំទៅពុំនំគេថាគណៈបាំងគេជឿបោកលក្ខណៈគេម្ដងទៅហើយរួចក៏អត់លុយទៅទៀតធ្វើឲ្យជាបរិបពីវិទ្យាជាបរិបគុំទៅអត់បានមកធ្វើឲ្យជាបរិបកាន់ទៅវិទ្យារឿងនេះរឿងគណៈបកជាតិអញ្ចឹងខ្ញុំមើលឃើញថាគណៈបកជាតិនេះនឹងអស់ឱកាសនៅពេលខាងមុខពីព្រោះមេដាពុទ្ធោមេដាបោកជាបរិបរួចរត់ទៅបារាំងបាទទោះថាអ្នកណាទទួលក៏ត្រូវបងប្អូនជាបរិបនៅរបស់នេះបើមេអត់ចេះទទួលក៏ត្រូវចឹងជាបរិបគេធ្វើនយោបាយជាមួយយើងគេរួមចំណែកដំណើរនយោបាយជាមួយយើងគេអានមេជួបមេគឺទៅរត់ចិត្តអានអ្នកណាហើយដូចកម្មថាអញ្ចឹងកម្មថាគេចាប់ពីរឿងផ្សេងហើយបើសិនជាគេចាប់ពួកគេចាប់បានពលិសគេពេញប្រទេសមកមកលើរួចប្រហែលតែពើទៅប្រទេសគេមិនគេចាប់ជូនមកបានចុះកម្មថាគេចាប់បានរឿងតែត្រូវគ្នាទៅពួកអស់ដើរអត់ជាជនចិត្តចឹងឱកាសដែលត្រូវឈ្នះនៅពេលក្រោយគឺមានតែគណៈបករបស់សង្គមវិទ្យាតែមួយទេដែលលោកពៀនលោកបានជួយដើរស្ទើរឲ្យជូនវិទ្យាបរិបលោកបានធ្វើបរិយាទឹកនៅកំពូលលោកបានធ្វើសាលារៀននៅកំពង់ចាមនៅកំពតលោកបានធ្វើស្ពានទៅកោះប្រាក់លោកបានចែកអំណោយប្រជាបរិបត្រីស្រទឹកលិចឧទាហរណ៍នៅឡោពីប្រជាបរិបអត់យ៉ាងហ្នឹងលោកពៀនទទួលបាន3 4ដែរចឹងខ្ញុំយល់ពីថាតិចទៅគាត់បានអត់យកដាក់ដាក់ផ្សេងៗទៅដាក់អស់ចឹងចឹងមានដាក់បាត់ហូបមួយទេលោកពៀនផងមកមួយទេដែលអាចដែរជួយលោកធ្វើដល់ទឹកដល់ស្រុកភូមិតាឡាយតែចឹងទៅជួនប្រជាបរិបចឹងខ្ញុំជាគណៈកម្មការប្រតិបត្តិសំណូមពរទៅបងប្អូនប្រជាពលរដ្ឋទាំងអស់ពេលដែលបោះឆ្នោតជួយគណៈបករបស់មុខសង្គមវិទ្យាតបៃដើម្បីឲ្យតំណាងយើងមានអំណាចនៅក្នុងគុំសង្កាត់ឆ្ពោះទៅរកការអភិវឌ្ឍសង្គមនៅស្រុកភូមិយើងនេះជាសំណូមពររបស់ខ្ញុំទុកទូលោកជាចឹងយោបល់ខ្ញុំសូមខែបតំណពុទ្ធទូលោកជា